ៅក្រមនៃទៅដីប្រដែលអស់មកត្រង់ព្រះត្រីរៀងសង្ហាដាតនសម័យគឺជាបងទៀនជាអស់សាឡាបាច់ពុកម៉ែខាងគ្រប់វិជាបាននិយាយចេះច្រើនភាសាគឺជាបងពីនឹកសូមពីនឹកចូលឲ្យចិត្តរៀងរាពីនឹកសូមពីនឹកឲ្យទៅស្ទីមហោរាអោឆៃក៏ក៏ឆៃឆៃសុខគុំកើតណាអូជាថាសង្ហាគឺមានតែបងគឺមានតែបងគឺមានតែបងI'm on.